របស់ឆ្ងាញ់ប៉ុណ្្វើអោយផឹកអស់ប៉ុណ្្វើបានតាមបានផឹកអស់ព្រះហ៎ក្អែមតាចង់និយាយថាប្រព័ន្ធធ្វើប្រហែលម៉ោងនឹងឯងអានឹងទឹកអីងោះមួយម៉ោងជាងមួយម៉ោងជាង2ម៉ោងទឹកអីគេហ៎ទឹកអីទឹកស្វាយស្វាយទឹកមើមស្វាយមើមស្វាយហ្នឹងឯងចង់និយាយថាមកកែវប្រព័ន្ធទឹកផឹកបានតិចប្រីផឹកអស់ពូផឹកមុនណាមែនផឹកបានតិចសោះហ្នឹងណាអើប្រដៃផឹកដោយប្រព័ន្ធផឹកអើហ្នឹងឯងផឹកដាក់មកតែព្រោះមកអោយវិញអាហ្នឹងវីតាមីនគឺមានវីតាមីនវីតាមីនចង់និយាយថារបស់ឆ្ងាញ់គឺញ៉ាំអត់ទាន់ប្រដីឯងរបស់ឆ្ងាញ់កែវឆ្ងាញ់ទៀតអត់អត់ទាន់ឯងបានឯងខឹងឯងអត់ផឹកទេអត់ផឹកឯងមែនផឹកអស់ទៅគ្មានផឹកទេគេធ្វើហើយគេយកមកកែវទៅហាងគេផឹកឡើងអស់ហើយប្រាប់មកពីធ្វើការ